នៅពេលដែលខ្ញុំនឹកដល់ប្រទេសអ៊ីស្រាអែលខ្ញុំនឹកដល់ព្រះគម្ពីរសម្ព័ន្ធមេត្រីថ្មីព្រះគម្ពីរសម្ព័ន្ធមេត្រីថ្មីចាស់ព្រះគម្ពីរបន្ទូលដំណឹងល្អយេរូសាឡឹមណាសារ៉េតបេតលេហឹមភ្នំស៊ីណាយសមុទ្រមរណៈលក្ខណៈគឺជាដែនដីមួយនៅក្នុងក្តីសម័យរបស់ខ្ញុំដែលខ្ញុំចង់ទៅឃើញបន្ទាប់ពីកន្លែងដែលព្រះពុទ្ធបានប្រសូតហ្នឹងគឺខ្ញុំចង់ទៅប្រទេសអ៊ីស្រាអែលខ្ញុំដែរនឹកសម័យថាអ៊ីស្រាអែលគឺជាប្រទេសមួយដែលសម្រាប់រង្គាលប្រជាជនប៉ាឡេស្ទីនអ្វីដែលណាស៊ីឡម៉ងបានធ្វើដល់អ៊ីស្រាអែលកាលពី78ឆ្នាំមុនឥឡូវអ៊ីស្រាអែលធ្វើដាក់ប្រជាជនប៉ាឡេស្ទីនខណៈដែលប៉ាឡេស្ទីនគឺជាប្រជាជនមួយដែលផ្ដល់ទីជំរកដល់អ៊ីស្រាអែលគួរបញ្ជាក់ថាអ៊ីស្រាអែលគឺជាប្រទេសថ្មីមួយទេត្រូវបានបង្កើតឡើងកាលពីឆ្នាំ1948បន្ទាប់ពីសង្គ្រាមលោកលើកទី2បានបញ្ចប់ទៅនៅឆ្នាំ1945នៅពេលនោះអង់គ្លេសបានសម្រេចចិត្តបង្កើតរដ្ឋអ៊ីស្រាអែលមួយក្រោមសុភាសិតថាដីដែលគ្មានមនុស្សនៅគឺជាដីសម្រាប់មនុស្សដែលគ្មានដីនៅដែលគណៈពេលនោះប្រជាជនប៉ាឡេស្ទីនកំពុងតែនៅទឹកដីនោះពួកគេចាត់ទុកប៉ាឡេស្ទីនមិនមែនជាមនុស្សទេបានជាគេនិយាយបែបនេះហើយគេបានរត់បង្កើតរដ្ឋអ៊ីស្រាអែលដោយបានបណ្ដេញចេញពួកប៉ាឡេស្ទីនចេញពីដែនដីរបស់ខ្លួនហើយនៅពេលនេះអ្វីខ្ញុំចង់និយាយពេលនេះអ៊ីរ៉ង់ដល់វិយោលទេពួកហេសប៊ូឡាបានបាញ់កំជ្រួចប្រហែលជា40គ្រាប់ទៅកាន់ទឹកដីអ៊ីស្រាអែលដែលគ្រាប់មួយចំនួនត្រូវបានប្រព័ន្ធការពារកំជ្រួចរបស់សហរដ្ឋអាមេរិកឈ្មោះ Iron Dome បាញ់ទម្លាក់ប៉ុន្តែមួយចំនួនទៀតបាញ់អត់ធ្លាក់ទេគឺវាធ្លាក់ទៅលើដែនដីរបស់អ៊ីស្រាអែលហើយបើតាមព័ត៌មានបឋមគឺអត់បានធ្វើឲ្យមានមនុស្សរបួសទេប៉ុន្តែយើងនឹងចាំមើលតទៀតទៅមានរបួសគឺស្នដល់ជីវិតដែរឬទេគួរបញ្ជាក់ថាការបាញ់របស់ Hezbollah នេះគឺជាការឆ្លើយតបទៅនឹងការទម្លាក់ប្របែកមួយរបស់អ៊ីស្រាអែលទៅលើស្ថានទូតប្រទេសអ៊ីរ៉ង់នៅប្រចាំនៅប្រទេសសេរីគឺជាការរំលោភដែនដីឬក៏ច្បាប់អន្តរជាតិព្រោះថាស្ថានទូតឬក៏ស្ថានកុងស៊ុលរបស់ប្រទេសមួយប្រៀបដូចជាដែនដីមួយចឹងណាយើងបាញ់ស្ថានទូតគឺយើងបាញ់ប្រទេសមួយគឺជាការប្រកាសសង្គ្រាមអ្នកវិភាគខ្លះចាត់ទុកថាទង្វើរបស់អ៊ីស្រាអែលកាលពីថ្ងៃទី2ខែមេសាឆ្នាំ2024កន្លងទៅហ្នឹងគឺមានចេតនាធ្វើយ៉ាងណាឲ្យសង្គ្រាមនៅជម្ពូពារៀលដាលកាន់តែធំឡើងដើម្បីលុបបំបាត់ឬក៏ទាញចំណាប់អារម្មណ៍ចេញពីការសម្លាប់រង្គាលទៅលើប្រជាជនប៉ាឡេស្ទីនដែលរហូតមកដល់ពេលនេះបើគិតតាំងពីថ្ងៃទី7ខែតុលាឆ្នាំ2023សង្គ្រាមនៅតំបន់កាហ្សាស្ទីកមានរយៈពេលជាងកន្លះឆ្នាំហើយបងប្អូនអរគុណហើយមានការស្លាប់ក្នុងរងរបួសច្រើនមែនទែនរហូតដល់អង្គការសហប្រជាជាតិបោះឆ្នោតថាអ៊ីស្រាអែលមានចេតនាធ្វើការសម្លាប់រង្គាលសម្លាប់ក្នុងទ្រង់ទ្រាយធំឬក៏បាត់បន្លាយពូជសាសន៍ហើយកាលពី2សប្តាហ៍កន្លងទៅ
អង្គការសហប្រជាជាតិក៏បានធ្វើការបោះឆ្នោតឲ្យមានបទជប់បាញ់ដែរតែអ៊ីស្រាអែលអត់ស្ដាប់ទេមិនគោរពសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិនៅពេលដែលយើងឃើញទៅធ្វើបែបនេះសម្រាប់ប្រទេសយើងតូចៗតែយើងមានរំពឹងអ្វីអីត្រឡប់ទៅពីត្រឡប់ទៅមើលទ្រឹស្ដីដំណាក់ដំណងអន្តរជាតិសម្រាប់បងប្អូនណាដែរជាអ្នកប្រកបនិយមដើរតាម John Bishamel ប្រហែលជាយើងទៅគិតថាមានតែខ្លាំងនេះទៅអាចឈ្នះបានព្រោះយើងមិនអាចពឹងទៅលើស្ថាប័នអន្តរជាតិឲ្យការពារយើងទេអត់ស្ថាប័នអន្តរជាតិហ្នឹងមិនអាចការពារតែណាបានឡើយព្រោះយើងមើលតែអ៊ីស្រាអែលទេប្រទេសប្រពន្ធកូនដៃទេអត់ធ្វើអីទាំងអស់មានណាគេអាចធ្វើអីអ៊ីស្រាអែលបានទេអ៊ីស្រាអែលអត់ស្ដាប់សេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិទេអានេះជាវិធានបត់ដាច់ដោយឡែកទេហើយអញ្ចឹងយើងមិនដឹងថាសង្គ្រាមនៅមជ្ឈមណ្ឌលពាណិជ្ជកម្មនឹងរាលដាលទៅជាសង្គ្រាមអូណូសង្គ្រាមរវាងអ៊ីស្រាអែលហើយនិងប៉ាឡេស្ទីននឹងរាលដាលជាសង្គ្រាមតំបន់ដោយការពីថ្ងៃទី5ខែមីនាខែមិថុនាឆ្នាំ1967ដែរឬអត់ទេគឺកាលពី57ឆ្នាំមុនកាលនោះអ៊ីស្រាអែលបានធ្វើសង្គ្រាមជាមួយ3ប្រទេសជាមួយសូដង់ជាមួយសេរីហើយនិងអេស៊ីបដើម្បីមានសិទ្ធិក្នុងការដឹកជញ្ជូនតាមនាវាឆ្លងកាត់ទន្លេស៊ូរេសហើយនិងសមុទ្រកាហងកាលនោះអ៊ីស្រាអែលខ្លាំងមែនទែនតែម្នាក់ឯងទេអាចធ្វើសង្គ្រាមឈ្នះ3ប្រទេសនៅក្នុងរយៈពេល6ថ្ងៃនោះធ្វើឲ្យពិភពលោកចាត់ទុកអ៊ីស្រាអែលគឺជាមហាអំណាចយោធាមួយប៉ុន្តែឆ្នាំ2024នេះបានបង្ហាញថាអ៊ីស្រាអែលមិនមែនជាអ៊ីស្រាអែលកាលពី57ឆ្នាំមុនទៀតទេអ៊ីស្រាអែលមិនមែនជាអ៊ីស្រាអែលកាលពីឆ្នាំ1967ទេអ៊ីស្រាអែលធ្វើសង្គ្រាមមិនឈ្នះពួកមិនឈ្នះពួកហាម៉ាស់បងពេលដែលសង្គ្រាមចាប់ផ្ដើមឡើងនេតានយាហ៊ូនិយាយថាត្រូវការរយៈពេលតែ2សប្ដាហ៍ដើម្បីកំទេចពួកហាម៉ាស់ឥឡូវនេះ6ខែហើយមិនអាចធ្វើអីពួកហាម៉ាស់បានទេអញ្ចឹងយើងសង្ឃឹមថាបើសង្គ្រាមនេះវាមិនរាលដាលទៅដល់ទៅខ្លាយទៅជាសង្គ្រាមក្នុងតំបន់ទេហើយបើសិនជាវាខ្លាយទៅជាសង្គ្រាមក្នុងតំបន់ឧទាហរណ៍សហរដ្ឋអាមេរិកសម្រាប់ចិត្តជួយអ៊ីស្រាអែលហើយវាយអ៊ីរ៉ង់យើងមិនដឹងថាអ៊ីរ៉ង់នឹងឆ្លើយតបបែបណាទេបើសិនអ៊ីរ៉ង់កំទេចកន្លែងចម្រាញ់ប្រេងទាំងអស់នៅមជ្ឈមណ្ឌលពាពិភពលោកនឹងមានចលាចលដោយសារតែនៅមជ្ឈមណ្ឌលពានោះប្រេងប្រហែលជា2ភាគ3ឬក៏3ភាគ4នៃប្រេងទាំងអស់នៅលើពិភពលោកបានមកពីតំបន់មជ្ឈមណ្ឌលពាអឺរ៉ុបនឹងអត់មានធម្មពលអាស៊ីចិនអត់មានធម្មពលខ្មែរយើងមិនប្រហែលជាមានបញ្ហាដែរយើងអត់មានធម្មពលប្រើប្រាស់ទេអត់មានសាំងចាក់រថយន្តអត់មានសាំងដើម្បីផលិតអគ្គិសនីហើយតើអត់មានអគ្គិសនីគឺពិភពលោកដូចជាមនុស្សពិការចឹងអត់មានអីទាំងអស់បងប្អូនអរគ្នាទូទួលក៏អត់មានអ៊ីនធឺណិតក៏អត់មានរោងចក្រទាំងអស់លែងដំណើរការចឹងហើយបានជាអាមេរិកបានព្យាយាមមិនវាយប្រហារអ៊ីរ៉ង់ទេ
មិនវាប្រហារអ៊ីរ៉ង់ដោយផ្ទាល់ទេប៉ុន្តែអ៊ីស្រាអែលព្យាយាមធ្វើយ៉ាងណាទាញអ៊ីរ៉ង់ឲ្យចូលក្នុងសង្គ្រាមនោះដើម្បីទាញអាមេរិកចូលដែរអ៊ីរ៉ង់មានសមត្ថភាពបាញ់កំទេចមូលដ្ឋានយោធាសហរដ្ឋអាមេរិកមួយចំនួននៅក្នុងតំបន់មជ្ឈមបូព៌ាក៏ដូចជាទីតាំងសំខាន់សំខាន់នៅអ៊ីស្រាអែលហ្នឹងក៏មីស៊ីលអ៊ីរ៉ង់អាចបាញ់ទៅដល់ដែរនេះគឺជាការព្រួយបារម្ភមួយហើយស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅតំបន់មជ្ឈមបូព៌ាក៏បានចេញសេចក្តីប្រកាសព្រមានឲ្យប្រជាជនអាមេរិកមានការប្រុងប្រយ័ត្នដែរដើម្បីជៀសវាងនៅគ្រោះថ្នាក់ដែលកើតពីការសងសឹករបស់អ៊ីរ៉ង់ទៅនឹងការដែលអ៊ីស្រាអែលបាញ់ទៅលើស្ថានទូតរបស់ខ្លួននៅប្រទេសសេរីបានពមានយូរហើយឥឡូវទៅតែពេលនេះទេអញ្ចឹងស្ថានអឺ្វ្វេត្បិតដែលបាញ់មីស៊ីលបាញ់ចេញពីប្រទេសបាញ់ដោយក្រុមហេសប៊ូឡាចេញពីហ្សកដងមែនប៉ុន្តែពមានលោកខាងលិចដូចជា CNN Fox News ភ្ជាប់រឿងហ្នឹងទៅអ៊ីរ៉ង់ចោទថាអ៊ីរ៉ង់ជាអ្នកបាញ់ហើយយើងចាំមើលតទៅទៀតព្រោះថាអ៊ីរ៉ង់គឺជាប្រទេសមួយដែលគ្រប់គ្រងហេសប៊ូឡាអញ្ចឹងមិនដឹងថាទទួលបញ្ជាដោយផ្ទាល់ពីអ៊ីរ៉ង់ឬក៏យ៉ាងណាយើងអត់ដឹងទេប្រហែលនេះគឺជាអ្វីដែលបានចុះផ្សាយនៅក្នុងសារព័ត៌មានអាល់ហ្សាហ្ស៊ីរ៉ារបស់កាតាដែរមិនបានន័យថាវាអត់លំអៀងទេព្រោះមានផុសកាតាពួកប្រទេសអារ៉ាប់ពីជើងហ្នឹងក៏សើចត្រូវគ្នាដែរយើងចាំមើលតទៀតបងប្អូនអរគុណ